Yeah.
Thank you.
คยมีโกงเอาแชมป์ไปใช่ไหมโกงไหมก็โกงนักโกงคลังไปตัดเน็ตไม้หูไม้ปรังโตสู้รองจำเลยพลังโกงนักดอลไม้ได้ไปเปลี่ยนเปลือกหรือโกงไอเลยพลิกไม้บัดหายไม้ตรังกาโกงคลังนักปิศาจแฮดเอาไว้บดคลายปรองเลยกันตายเมียนนักไม้เต้มีไม้ตรังตรายโกนพระใส่เอ๋ยมาได้เนื้อมันสกไม้ประยุงยงสังคมโกนโกนใต้ใบบัดโซนโกนโกนเมียนสิกไรตกเติบรถรถปุกรอกไม้เอาจูโกนจังไรจันทร์ควอลไม้แต่เรื่องการนี้เลยตกปุกมาได้ได้จังจูรีเนื้อไอเทมของเมียนส่งโกนจังไรชนิดไปมากมายเอาเขาหนักเลยเรียบไรจับไปរីតែស្ងាត់ច្រងំឬតែសំឡេងសត្វយំរងំពេញស្បែករីត្រីយប់នេះហេតុអ្វីក៏អាកាសធាតុគួរអាមនេះប្រចាំកលែងមិនចេញនៅពលរស្មីរីត្រីដ៏ស្ងប់ស្ងាត់អ្នកបានច្បាស់បងនៅវិញរបស់ដំណើរនេះមិនជានេះរីត្រីដែលអ៊ូអាប់និងស្ងប់ស្ងាត់បាត់បង់សម្រស់ក៏មិនខំឯងពីសភាពចិត្តរបស់អ្នកម្ដាយនាពេលនេះដែរម៉ែអង្គុយរង់ចាំមើលផ្លូវកូនទាំងទឹកភ្នែកហូររហែម៉ែព្យាយាមទប់ទឹកភ្នែកមិនឲ្យស្រក់មកណាស់ដែរតែម៉ែទប់មិនឈ្នះព្រោះពេលដែលម៉ែនឹកដល់កូនដែលដើរលេងយប់ព្រលប់មិនចូលផ្ទះម៉ែតែងមានការព្រួយចំអាយក្រៃលែងម៉ែបារម្ភពីកូនម៉ែខ្លាចកូនរបស់ម៉ែមានគ្រោះថ្នាក់ផ្សេងផ្សេងម៉ែខំធ្វើភ្នែកដេកតែម៉ែដេកមិនលក់ម៉ែក្រោកមកអង្គុយចាំមើលផ្លូវកូននៅមុខផ្ទះយ៉ាងអស្ចារ្យតែក្រៃលែងម៉ែលើកដៃបួងសួងបន់ស្រន់ព្រះសំពះទេវតាឲ្យជួយថែរក្សាកូនផងម៉ែដេកក៏ដេកមិនស្ងប់
យសារភ័យខ្លាចកូនមានគ្រោះថ្នាក់តែទេញើសឈាមនិងទឹកភ្នែកម៉ែសរុបគឺព្រោះតែកូនកូនមានតម្លៃណាស់សម្រាប់ជីវិតម៉ែសូមកូនយល់ដល់ចិត្តរបស់ម៉ែផងនៅកូនរីត្រីទឹកភ្នែកហូរជ្រែកភ្នែកម៉ែកូនមានដឹងទេម៉ែបារម្ភណាស់ពេលម៉ែមិនឃើញកូនស្ងួនជួបផ្ទះតែយប់ថ្មណាស់កូនទៅណាទៅដួងចិត្តតក់ស្លុតរឹតធុញញោមពេកម៉ែតែងរំពេងរងចាំមើលផ្លូវយប់យន់ក៏ស្ងាត់បាត់ដំណឹងទៅកូនអើយកូននៅទីណាទៅស្ងួនយប់កាន់តែជ្រៅម៉ែកាន់តែភ័យញោមញោមហារតីភ័យបារម្ភកូនកូនដើរយប់ស្ងាត់បាត់ដំណឹងសូរអោបត់មាសស្ងួនកូនមានទៅវិញម៉ែតែងទន្ទឹងរងចាំផ្លូវស្ងួនតែស្ងាត់បាត់សូរគួរឲ្យសូរក្រៃកូនគិតម៉ែទេមីម៉ែខ្លាំងខ្លាំងអោបត់ចរណៃកូននៅទីណាកូននៅខាងក្រៅសុបាយក្រៃណាស់ម៉ែនៅឯផ្ទះរងទឹកមេត្រាកូនជួបអាភៀនញៀនថ្នាំយ៉ាម៉ែក្លែមសាច់ផឹកស្រាគឺហាពុនពេកម៉ែយកកម្លាំងប្រឹងធ្វើការងារលំបាកវេទនា